ជំរាបសួរពុកម៉ែបងប្អូនកូនក្មួយទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពរាប់អាន ទីនេះគឺខ្លោងទ្វារប្រាសាទព្រះខ័នដែលពព្វបុរសខ្មែរយើងលោកខិតខំការពារនិងក៏ការកសាងនៃព្រះរាជាណាចក្រអច្ឆរិយៈមួយនេះ ឃើញថាជាស្នាដៃដ៏អស្ចារ្យសម្រាប់ក្នុងនាមយើងជាកូនចៅចំនួនក្រោយ មើលទស្សនភាពទូទៅនៃបរិវេណនៃកាសិនកសាងក្នុងពេលអឺសម័យអតីតកាលហ្នឹងឃើញថាអស្ចារ្យណាស់ដែលយើងជាកូនជាចៅចំនួនក្រោយណាយើងមើលនៃបរិវេណនេះកសិនពុកម៉ែបងប្អូនកូនក្មួយទាំងក្នុងនិងក្រៅប្រទេស កាលណាបើមកទឹកដល់ទឹកដីសៀមរាបហើយសូម clear memory ម៉ាស៊ីនទូរស័ព្ទណារួចហើយយើងថតឲ្យបានច្រើនបង្ហោះហើយទៅកាន់បរទេសឲ្យគេស្គាល់ឲ្យបានច្រើនថាខ្មែរយើងអស្ចារ្យមានស្នាដៃពពកបរោះទាំងឆ្វេងទាំងស្ដាំនៃខ្លោងទ្វារនៃប្រាសាទព្រះខ័នហ្នឹងមានគ្រុឌ ណាគ្រុឌនឹងគឺជាចម្លាក់មួយអស្ចារ្យដែរហើយមើលពុកម៉ែបងប្អូនល្អនឹងឃើញថាល្អយើងមិនទៅសើមិនបានតែយើងជាកូនចៅចំនួនក្រោយនឹងទឹកដៃមានតែអ្នកជាងទេកាន់តែលោកអស្ចារ្យទៅទៀតដោយសារលោកសម័យឥឡូវយើងមានម៉ូទ័រអឺខាត់អីចឹងណាហើយបើពីដើមមិញចូលយើងមានស្រមៃមើលទៅមានម៉ូទ័រខាត់មកពីណា។